រឿងប្រើអំពើហិង្សានៅក្នុងគ្រួសារបាទឪពុកប្រមាថផឹកស្រាហើយវាយប្រពន្ធហើយរករឿងដល់កូនរករឿងដល់កូនប្រសាដែលនៅជាមួយនឹងទៀតហើយឪពុកហ្នឹងអត់មានចំណូលទេឥឡូវហ្នឹងអត់មានការងារអីធ្វើទេហើយគ្រួសារហ្នឹងជាពាក់លុយធនាគារទៀតនៅពេលដែលតួអង្គឪពុកស្វឹងប្រើប្រាស់អំពើហិង្សាជាការជេរប្រចោលគាត់សាកអំពងកគាត់តាមើលបាទហើយពេលខ្លះលោឡាខ្លាំងទៅគឺថាទើសបានវាយទៀតបាទឥឡូវបញ្ហាប្រឈមគ្រួសារនឹងលែងមានចំណូលគ្រប់គ្រាន់ដើម្បីបង់ធនាគារដើម្បីបង់ធនាគារប្រពន្ធចង់លក់ដីកូនគ្រប់គ្រងឲ្យលក់ដីដើម្បីយកទៅទូទាត់ផ្ដាច់ធនាគារដើម្បីកុំឲ្យជាប់ការប្រាក់តទៅទៀតពីព្រោះយើងអត់ចំណូលប្តីនឹងបដិសេធមិនព្រមឥឡូវនេះមកជាហៀងនគរនេះកំពុងតែរងការឈឺចាប់ដោយសារតែបង្គោលគ្រួសារស្វឹងហើយប្រើអំពើហិង្សានៅក្នុងគ្រួសារហើយគ្រួសារនឹងជាប់បំណុលហើយលុយដោះកតុយហើយគឺមានដីលក់ដើម្បីដោះបំណុលនឹងហើយមេគ្រួសារនឹងបដិសេធមិនឲ្យលក់ទៀតអានេះគឺថាហិង្សាទាំងផ្លូវចិត្តហិង្សាទាំងវាចាហិង្សាទាំងកាយអញ្ចឹងកាយវាចាចិត្តទទួលរងហិង្សាទាំងអស់និយាយក៏អត់បានបាទអញ្ចឹងបងប្អូនជួយឲ្យយោបល់តិចមើលជូនទៅបងស្រីឬក៏មីងហៅមីងចុះហើយបងប្រុសបងស្រីដែលជាកូនណាបើឪពុកស្វឹងនិយាយគ្នាស្ដាប់មិនបានគឺលោកគ្រូសុំសួរឲ្យប្រឹក្សាយោបល់អញ្ចេះអញ្ចឹងខ្ញុំចង់ជំរាបអញ្ចេះទី1គឺពេលដែលគាត់អត់ស្វឹងតើស្ថានភាពគាត់មិនដែរពេលស្វឹងយើងដឹងថានិយាយមកកើតទៅហើយអាហ្នឹងគឺយើងមើលថាពេលដែលគាត់អត់ស្វឹងតើយើងអាចនិយាយជាមួយគាត់បានអត់ទី2មើលតើបុគ្គលណាដែលគាត់អាចមានឥទ្ធិពលលើឪពុកក្មេកនឹងអាចជួយនិយាយជួយសម្របសម្រួលបានអត់បាទមួយទៀតហេតុអីបានជាគាត់ទៅស្វឹងគាត់ទៅប្រើអំពើហិង្សាហ្នឹងអាហ្នឹងក៏យើងមើលដែរជាបច្ចេកទេសវាមានការដោះស្រាយវាមានបែបសម្របសម្រួលរឿងផ្លូវចិត្តផ្លូវអារម្មណ៍ហើយនឹងការដោះស្រាយបែបផ្លូវច្បាប់បែបបច្ចេកទេសបាទបែបបច្ចេកទេសឧទាហរណ៍ពេលទៅខ្ចីលុយធនាគារប្តីប្រពន្ធហ្នឹងគាត់ទៅខ្ចីមិនប្រពន្ធប្តិតមេដៃប្តីប្តិតមេដៃដែរអញ្ចឹងអាហ្នឹងខ្ចីលុយធនាគារបាទហើយបើអត់មានលុយបង់គឺអាចជាកូនអាចជា
ប្រពន្ធជជែកជាមួយនឹងមន្ត្រីរបស់ធនាគារដោយយើងសុំឲ្យគាត់ជួយហៅប្រពន្ធហៅប្តីហ្នឹងទៅធនាគារដើម្បីនិយាយអំពីនីតិវិធីនៃការបង់នីតិវិធីនៃការទូទាត់បើបង់យឺតអញ្ចឹងតើវាប៉ះពាល់យ៉ាងម៉េចហើយបើអាចប្រពន្ធមានដីផ្សេងៗដែលអាចលក់ជជែកដំណោះស្រាយនឹងជាមួយនឹងមន្ត្រីរបស់ធនាគារសូមឲ្យតួអង្គផ្សេងជាអ្នកនិយាយវិញហើយនិយាយនៅពេលដែលប្តីហ្នឹងក៏អត់ស្វឹងពេលខ្លះប្រពន្ធនិយាយអត់ស្ដាប់កូននិយាយអត់ស្ដាប់ប៉ុន្តែលោកគ្រូអ្នកគ្រូដែលគាត់ធ្វើការនៅវិស័យមីក្រូអរញ្ញវត្ថុឬក៏ធនាគារហ្នឹងអាចភាគីខាងក្រៅគេមកនិយាយទៅគាត់ស្ដាប់គាត់ថាបានដែរហើយគេលើកពីច្បាប់គេលើកពីគោលការណ៍គេលើកពីកិច្ចសន្យាពេលខ្លះអារម្មណ៍គាត់អត់ខ្លាចទេតែគាត់ខ្លាចច្បាប់គាត់ខ្លាចច្បាប់ហើយបើសិនជាគាត់ប្រឈមនឹងច្បាប់ខ្លួនគាត់វាប៉ះពាល់យ៉ាងម៉េចអញ្ចឹងអានេះគឺជាកលិះជានីតិវិធីក្នុងការនិយាយបាទក្នុងការនិយាយហើយបើសិនជាអាចបាទខ្ញុំដឹងថាពេលខ្លះបើកូនការហើយមានប្តីប្រពន្ធហើយសុំគាត់បែកទៅនៅក្រៅវាល្អជាងនៅជាមួយគ្នាអត់ពេលខ្លះយើងថាបែកមិនលោកគ្រូបើនៅជាមួយគាត់វាយម៉ែផងអីផងហើយបើតែនៅឆ្ងាយគាត់វាយទៅបានណាជួយម៉ែពេលខ្លះគាត់ ផឹកគាត់អត់សុខចិត្តជាមួយកូនប្រសានៅជាមួយនឹងផងគាត់ថាបានអានេះមិនមែនខ្ញុំញុះញង់ទេណាខ្ញុំឲ្យគិតបាទអញ្ចឹងយើងរកវិធីហើយវាបរិយាកាសខ្លះគាត់អត់ការងារធ្វើគាត់មិនដឹងធ្វើអីនេះគ្រូអត់ដឹងថាប្តីផឹកប្រពន្ធលេងបៀអត់យ៉ាងណាប្រពន្ធចាក់កន្ទុយលេងអត់បាទបើប្រពន្ធលេងបៀប្រពន្ធអត់ធ្វើអីដែរហើយចាក់កន្ទុយលេងទៀតដល់ពេលម៉ោងបាយអត់មានបាយហូបបាទអញ្ចឹងប្តីមើលបំណាំប្រពន្ធប្រពន្ធមើលបំណាំប្តីបាទអាហ្នឹងក៏រឿងកើតឡើងដែរ